សហគ្រិនភាគច្រើនមិនចង់សម្រាកលំហែកាយទេគេតែងតែមានគោលដៅថ្មីៗជាបន្តបន្ទាប់ការដកឃ្លាពីការងារទៅដើរកម្សាន្តធ្វើឲ្យគេមានអារម្មណ៍ថាដូចជាការបង្កើតកំហុសដ៏ធំមួយប៉ុន្តែមេដឹកនាំពាណិជ្ជកម្មទាំងអស់ត្រូវការពេលវេលាខ្លះដើម្បីសម្រាកនិងបញ្ចូលធម្មពលឡើងវិញដើម្បីសុខភាពផ្ទាល់ខ្លួននិងសុខភាពក្រុមហ៊ុនទាំងមូលគួរឲ្យស្ដាយដែលមនុស្សភាគច្រើនណាស់រង់ចាំពេលវេលាល្អបំផុតដើម្បីធ្វើដំណើរកំសាន្តដែលគេប្រាថ្នាចង់បានយូរមកហើយការពិតគឺថាពេលវេលាមិនដែលល្អបំផុតនោះទេហើយក៏គ្មាននរណាដឹងច្បាស់ថាគេមានពេលនៅសល់ច្រើនឬតិចប៉ុណ្ណាដែរនៅលើភពផែនដីនេះលោកអ្នកត្រូវបង្កើតពេលវេលាដោយខ្លួនឯងនេះមិនមែនជាសញ្ញានៃភាពទន់ខ្សោយទេតាមពិតមនុស្សជោគជ័យជាច្រើនអ្នកមើលឃើញការងារថាជាកិច្ចការដែលគេធ្វើនៅចន្លោះពេលសម្រាប់វិស្សមកាលលោក London Rai ជា CEO ក្រុមហ៊ុន On Draport បាននិយាយថាសហគ្រិនដែលរស់នៅក្នុងរបៀបដែលពេញលេញបំផុតជាមេដឹកនាំដែលល្អបំផុតគេអនុញ្ញាតឲ្យខ្លួនឯងមានសេរីភាពក្នុងការដើរកំសាន្តនឹងទទួលបានគំនិតថ្មីថ្មីផងហើយកាត់បន្ថយអារម្មណ៍តានតឹងផងការធ្វើខ្លួនឲ្យល្អបំផុតមានន័យថាជាការយកពេលដើម្បីបញ្ចូលធម៌ពលខ្លួនឯងប៉ុន្តែក៏មិនមែនមានន័យថាលោកអ្នកមិនអាចពង្រីកសមត្ថភាពក្នុងពេលជាមួយគ្នានោះទេដើម្បីផ្ដល់ឲ្យខ្លួនឯងនៅជីវិតដ៏មានន័យនិងទស្សនៈកាន់តែរីកទូលាយសូមគិតដល់ការធ្វើដំណើរកំសាន្តទាំង3ប្រភេទនេះរាល់ឆ្នាំដំណើរកំសាន្តសម្រាប់ខ្លួនឯងការយកពេលសម្រាប់បញ្ចូលធម្មពលឲ្យខ្លួនឯងដោយមិនចាំបាច់គិតខ្វល់ពីរឿងទំនួលខុសត្រូវចំពោះអ្នកដទៃជារឿងសំខាន់ណាស់លោកអ្នកជាមនុស្សចូលចិត្តសកម្មភាពកំសាន្តអ្វីមួយតាំងតែពីតូចមកហើយមិនមានឱកាសបានធ្វើកិច្ចការនោះនេះជាឱកាសដែលលោកអ្នកអាចឈប់សម្រាកពីការងារទាំងអស់ដើម្បីទៅធ្វើឲ្យបានពេញចិត្តកិច្ចការឬដំណើរកំសាន្តនេះអាចជាដំណើរតែម្នាក់ឯងប្រៀបដូចជាការផ្សងព្រេងការដើរផ្សងព្រេងតែម្នាក់ឯងនឹងផ្ដល់ពេលវេលាច្រើនឲ្យលោកអ្នកពិចារណារឿងរ៉ាវជីវិតគ្រប់យ៉ាងដោយគ្មានការរំខានលោកអ្នកក៏អាចប្រើប្រាស់ពេលវេលានេះដើម្បីហ្វឹកហាត់សមត្ថភាពចិត្តឬជាឱកាសសម្រាប់ពិចារណាទស្សនវិស័យនិងគុណតម្លៃផ្ទាល់ខ្លួនឲ្យបានស៊ីជម្រៅដែរដំណើរកំសាន្តជាមួយប្តីឬប្រពន្ធទំនាក់ទំនងល្អរវាងប្តីប្រពន្ធបង្កើតឡើងតាមរយៈបទពិសោធន៍រួមគ្នានិងជាបទពិសោធន៍ម្នាក់ទល់នឹងម្នាក់ការធ្វើដំណើរកំសាន្តតែពីរនាក់ប្តីប្រពន្ធជាមធ្យោបាយអស្ចារ្យដើម្បីភ្ជាប់អារម្មណ៍ដែលឃ្លាតឆ្ងាយពីគ្នាដោយសារការងារឬភាពរវល់ច្រើនក្នុងជីវិតនិងជាការបង្កើតពេលដើម្បីផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកដោយមិនមានសម្ពាធអ្វីផ្សេងពីជីវិតប្រចាំថ្ងៃដំណើរកំសាន្តបែបនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់គ្រួសារដែលមានកូនតូចៗការធ្វើជាឪពុកម្ដាយបានប្រែក្លាយទំនាក់ទំនងប្តីប្រពន្ធជាច្រើនហេតុដូច្នេះហើយដំណើរកំសាន្តតែពីរនាក់នេះផ្ដល់ឱកាសឲ្យប្តីប្រពន្ធបាននៅជាមួយគ្នាយ៉ាងស្ងប់ស្ងាត់តែពីរនាក់ដើម្បីនិយាយឬរៀបចំផែនការដែលទាំងពីរនាក់ចង់បានរួមគ្នានៅពេលអនាគតដំណើរកំសាន្តជាមួយគ្រួសារដំណើរកំសាន្តជាមួយគ្រួសារប្រហែលជាដំណើរកំសាន្តសំខាន់បំផុតរបស់មនុស្សគ្រប់គ្នាបើទោះជាលោកអ្នកមិនចាំបាច់រៀបចំឲ្យអស្ចារ្យក៏ការផ្លាស់ប្ដូរបរិយាកាសរបស់លោកអ្នកនឹងទទួលយកបទពិសោធន៍ថ្មីជាមួយគ្រួសារជាមួយឱកាសមួយដើម្បីបង្កើតអនុស្សាវរីយ៍ពេញមួយជីវិតជាមួយមនុស្សដែលលោកអ្នកស្រឡាញ់ការធ្វើដំណើរកំសាន្តជាមួយគ្រួសារក៏ផ្ដល់ឱកាសសំខាន់មួយដើម្បីផ្ដាច់ខ្លួនចេញពីការងារទាំងស្រុងដែរហើយលោកអ្នកក៏ប្រហែលនឹងទទួលបានបទពិសោធន៍ដែលរីករាយបំផុតក្នុងជីវិតពីពេលវេលារបៀបនេះដែរការមានដំណើរកំសាន្តត្រឹមតែមួយប្រភេទប្រហែលមានភាពលំបាកខ្លាំងទៅហើយសម្រាប់អ្នកខ្លះមិនចាំបាច់និយាយទៅដល់ដំណើរកំសាន្តទាំង3ប្រភេទរាល់ឆ្នាំទេសហគ្រិនតែងតែមានការងារត្រូវធ្វើជានិច្ចមានគម្រោងថ្មីៗដែលត្រូវអនុវត្តនិងគោលដៅដែលត្រូវសម្រេចឲ្យបាន
ប៉ុន្តែលោកអ្នកចំពាក់ខ្លួនឯងនិងមនុស្សជុំវិញលោកអ្នកក្នុងការយកពេលសម្រាកពីការងារប្រចាំថ្ងៃ។